OK ឥឡូវអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាទាក់ទងទៅរូបមន្ត count count មាន count count តា count if count len ឥឡូវនេះគេមានឲ្យតួលេខយើងទាំងអស់នេះគឺយើងមានទិន្នន័យយើងមានទិន្នន័យទាំងអស់នេះគេហៅថាយើងមានបុគ្គលិកនៅក្នុងក្រុមមួយមួយមានបុគ្គលិកមានឈ្មោះមានមុខតំណែងមានថ្ងៃចូលធ្វើការប៉ុន្តែនេះចំនួនបុគ្គលិកនេះគេអត់ដាក់ទេគេដាក់តែយើងចង់ដឹងថាមានបុគ្គលិកប៉ុន្មាននាក់យើងមានតាំងពីហ្នឹងទៅហ្នឹងពីហ្នឹងមានបុគ្គលិកប៉ុន្មាននាក់ហើយក្នុងបុគ្គលិកទាំងអស់ហ្នឹងក្នុងមុខតំណែងនីមួយៗមានបុគ្គលិកប៉ុន្មាននាក់ទី3គឺថ្ងៃចូលធ្វើការក្នុងបុគ្គលិកទាំងអស់នេះតើថ្ងៃចូលធ្វើការរបស់គាត់បានបំពេញអត់ទេតាមបានបំពេញប៉ុន្មាននាក់ហើយអត់ប៉ុន្មាននាក់យើងចង់ដឹងតើយើងទីមួយយើងត្រូវរកតើមានបុគ្គលិកប៉ុន្មាននាក់តើយើងត្រូវប្រើរូបមន្តអីទី2ក្នុងតួនាទីនីមួយៗនេះក្នុងតួនាទី manager accountant admin credit officer admin ហ្នឹងតើក្នុងតួនាទីមុខនាទីតួនាទីមួយមួយមានបុគ្គលិកប៉ុន្មាននាក់ហើយក្នុងបុគ្គលិកទាំងអស់ហ្នឹងទី3ក្នុងបុគ្គលិកទាំងអស់ហ្នឹងបានបំពេញថ្ងៃចូលធ្វើការរួចរាល់អស់ហើយនៅតើមានប៉ុន្មានអ្នកដែលបានបំពេញថ្ងៃចូលធ្វើការហើយអត់មានប៉ុន្មានអ្នកដែលមិនបានបំពេញថ្ងៃចូលធ្វើការតើយើងចង់ដឹងថាមានប៉ុន្មានអ្នកដែលបានបំពេញថ្ងៃចូលធ្វើការយើងប្រើរូបមន្តអីហើយដែលអត់បានបំពេញយើងត្រូវប្រើរូបមន្តអីអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាថាតើយើងត្រូវប្រើរូបមន្តអីដើម្បីឲ្យចង់ដឹងពីចំណុចនីមួយៗអញ្ចឹងទី1ទាក់ទងទៅនឹងចំនួនបុគ្គលិកតែចំនួនបុគ្គលិកនេះយើងអត់ដឹងថាចំនួនប៉ុន្មានទេចំនួនប៉ុន្មានទេតើយើងត្រូវប្រើរូបមន្តអីដើម្បីរាប់មើលថាតើមានបុគ្គលិកប៉ុន្មាននាក់អញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាថាតើយើងត្រូវប្រើរូបមន្តអីអញ្ចឹងនេះកន្លែងនេះ result ថា number of ឬអត្រា number អត្រាមានបុគ្គលិកប៉ុន្មាននាក់អញ្ចឹងនេះអូអានេះយើង description description មួយពីរសាមចឹងនេះយើង OK តែចំនួន number of staff តើមានចំនួនបុគ្គលិកប៉ុន្មាននាក់អញ្ចឹងយើងគណនាលើកន្លែងនេះហើយកន្លែងឈ្មោះនេះតើមានបុគ្គលិកប៉ុន្មាននាក់អញ្ចឹងយើងទៅប្រើរូបមន្តហើយអញ្ចឹងដើម្បីរកមើលថាតើមានបុគ្គលិកប៉ុន្មាននាក់ហ្នឹងយើងត្រូវប្រើរូបមន្តមួយទាក់ទងទៅនឹងរូបមន្ត count តាអញ្ចឹងវា count តាវាស្មើ count តាចុះហើយយើង select ទៅឈ្មោះក្រោយទៀតមកបាត់ពេញវិញបុគ្គលិកយើងអស់មានប៉ុន្មានអ្នក10នាក់អញ្ចឹង10នាក់ចឹងរាប់1 2 3 4 5 10 OK អញ្ចឹងបុគ្គលិកហ្នឹងវាមានចំនួន10នាក់10នាក់អញ្ចឹងយើងប្រើរូបមន្ត count តានេះនេះអ្នកនរគ្នាទៅមើលនេះកន្លែងនេះទៅយើងទៅប្រើរូបមន្ត count តាណា OK អញ្ចឹងមានបុគ្គលិកចំនួន10នាក់ព្រមហើយទី2គេចង់ដឹងថាតើក្នុងមុខតំណែងជា manager មានប៉ុន្មាននាក់អញ្ចឹងយើងអាចទៅថា manager គឺកន្លែងនេះអញ្ចឹងមានក្នុង manager មានប៉ុន្មាននាក់អញ្ចឹងយើងត្រូវប្រើរូបមន្តហើយយើងត្រូវប្រើរូបមន្តមួយទាក់ទងទៅនឹងរកចំនួនបុគ្គលិកដែលមានមុខងារឬតួនាទីជា manager អញ្ចឹងយើងត្រូវប្រើរូបមន្តទីអញ្ចឹងយើងឲ្យស្មើ count if if ណាហើយយើង select កន្លែងនេះនេះនេះណាទី1យើងដាក់សញ្ញាមិញកដោហ្នឹង ហើយយើងវាយមកចូលចូលចូលហើយយើងបាត់មានបណ្ដាវិញចូលអញ្ចឹងមកជាមានមួយមួយមួយទៅមួយទៅអញ្ចឹងមកជាមានមួយទី2យើងចង់ដឹងតើក្នុងមុខតំណែងជាសំខាន់មានប៉ុន្មានយើងអាចពីយើងដូចគ្នាអញ្ចឹងយើងតើយើងអាចទៅស្មើ each ទីហើយយើង select តំណែងមកយើងមួយទៅដល់យើងវាយអត់តាមចូលវិញចូលតាជាមួយអត់តាមមានយ៉ាងអត់តាមមានពីរនេះអញ្ចឹងយើងរាប់មកពីរ1 2 2ឥឡូវយើងចង់ដឹង 3D officer មានប៉ុន្មានអ្នកទៀតនេះគឺយើងធ្វើដូចអាមកខោអត់ទីក៏ដែរទីយើងឆ្លាញ់តំណែងមកមកហើយមកយើងដាក់ 3D officer ចូលដល់វិញចូលអូខេទៅ4អ្នក4អ្នកអង្គទៅទៅ1 2 4អញ្ចឹងអញ្ចឹងដូចគ្នានឹង admin ទៅអញ្ចឹងមកទីមកធ្វើអញ្ចឹងគឺដូចគ្នាអត់យើងចង់ដឹងគឺចង់ដឹងក្នុងមុខតំណែងនេះជា manager នេះមានបុគ្គលិកម្នាក់សំខាន់មានបុគ្គលិកម្នាក់ទូនាទីជា client officer មានប៉ុន្មានអ្នកអញ្ចឹងយើងត្រូវប្រើរូបមន្តទាក់ទងនឹង config នេះវានេះនេះគឺថាក្នុង config នេះនៅមួយមានឥឡូវយើងចង់ដឹងថាផ្នែក admin មានប៉ុន្មានអ្នកយើងគិតពីនេះមកពីដាក់ admin description admin អញ្ចឹងយើងមករូបមន្ត config ក៏ដែរមកទីវិញហើយយើង select កន្លែង position នេះមកយើងបងប្អូនជាមួយហើយយើងខាងមួយយើងនៅមកហើយវាពីរដងមិនចេញហើយយើងលើកមួយវិញចេញហើយយើងទៅ admin ចូលនេះនេះជា admin ពីរអ្នកនេះពីរមួយពីរអូខេពីរចឹង admin មានពីរអ្នកនេះ admin មានពីរទៅចឹងអូខេឥឡូវនេះយើងតទៅនឹងទី3យើងយើងគិតយើងនិយាយមួយទៀតតទៅទៅនឹងថ្ងៃខែចូលធ្វើការក្នុងបុគ្គលិកទាំង10នាក់នេះ10នាក់នេះតើមានអ្នកចូលបានបំពេញគ្រប់គ្រប់បានបំពេញថ្ងៃខែចូលធ្វើការគ្រប់គ្រប់គ្នាឥឡូវយើងមើលដល់អត់គ្រប់ទេតែយើងចង់ដឹងថាមានប៉ុន្មានអ្នកយើងអត់ដឹងអញ្ចឹងយើងត្រូវប្រើរូបមន្តអីអញ្ចឹងយើងត្រូវប្រើរូបមន្តមួយទាក់ទងទៅនឹងរូបមន្ត count count ដូចយើងរាប់ទៅ1 2 3 4 5 6 7អញ្ចឹងក្នុងចំណោម10នាក់នេះមានតែ7នាក់ទេដែលបានពេញថ្ងៃខែចូលធ្វើការឥឡូវនេះតើយើងធ្វើម៉េចចុះបើគ្នាច្រើនយើងធ្វើម៉េចអញ្ចឹងគឺយើងអត់ពិបាកទេគឺយើងត្រូវប្រើយកទៅជាវិធីថ្ងៃខែចូលធ្វើការចូលធ្វើការអញ្ចឹងមានប្រមាណអ្នកអញ្ចឹងយើងត្រូវប្រើរូបមន្ត count នេះឧបមា count ចឹងមាន7នាក់ចុះ3នាក់ទៀតនឹងអត់ពេញមាន7នាក់ក្នុង10នាក់ក្នុង10នាក់មាន7នាក់អត់3នាក់តែអត់3នាក់យើងទៅធ្វើម៉េចអញ្ចឹងអត់3នាក់ក៏យើងទៅប្រើរូបមន្តមានចឹងយើងទៅយើងយើងណានេះ no oh no loop loop dot ចឹងចំនួនយើងមិនចំនួនយើងដាក់ថាអឺ10 Not complete date អញ្ចឹងយើងបានមិនបានបំពេញថ្ងៃខែចូលធ្វើការតើយើងត្រូវការយើងត្រូវការរូបមន្តមួយទាក់ទងទៅនឹងរូបមន្ត count blank តែ count blank ហ្នឹងគឺយើងចង់ដឹងថាក្នុង10នាក់ហ្នឹងគឺមិនបានបំពេញថ្ងៃខែចូលធ្វើការប៉ុន្មាននាក់អញ្ចឹងយើងត្រូវការរូបមន្ត count blank យើងឲ្យស្មើ count blank ហើយបន្តហើយយើង select ហើយយើងចូលពីការមកបាត់វិញទៅអស់3នាក់អញ្ចឹងមានន័យថាអស់3នាក់អស់3នាក់អញ្ចឹងគឺត្រូវមើលអស់3នាក់អត់អ្នកណាណាមួយគឺវាមើលឆែកមើលតាមណាដូច្នេះថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកដូច្នេះយើងចង់ដឹងចំនួនអតិថិជនគឺយើងទៅរកប្រើរូបមន្តមួយទាក់ទង count តាតែគេមិនបានប្រាប់ទី2គឺយើងទាក់ទងទៅនឹងតួនាទីមុខតំណែងនីមួយៗតើមានបុគ្គលិកប៉ុន្មាននាក់ក្នុងមុខតំណែងជា manager មានបុគ្គលិកចំនួនប៉ុន្មាននាក់នៅក្នុងផ្នែក accounting មានចំនួនបុគ្គលិកប៉ុន្មាននាក់នៅក្នុង client officer អញ្ចឹងយើងមានរូបមន្តទាក់ទងទៅនឹង if ប្រើចូលចំនួនហើយថ្ងៃខែចូលធ្វើការគឺគេប្រើរូបចំនួន count មានប៉ុន្មានអ្នកដែលបានបំពេញថ្ងៃខែឆ្នាំចូលធ្វើការរបស់គាត់ហើយអត់ប៉ុន្មានអ្នកអត់ប៉ុន្មានអ្នកយើងទៅទូមើលអត់ណាខ្លះយើងទៅប្រើពេលពេញ OK យើងមានតែប៉ុណ្ណឹងឯងថ្ងៃនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចរងចាំនៅព័ត៌មានរងចាំនៅរូបមន្តជាច្រើនទៀតដែលខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នានៅរូបមន្ត Excel ហើយខ្ញុំនឹងធ្វើមួយមួយបន្ទាប់មកខ្ញុំនឹងគុំវាដូច្នេះនៅរូបមន្តអស់នេះខ្ញុំបានប្រាប់អ្នកអស់គ្នាលើកមុនមុនទី1រូបមន្ត count សំតាសំពីហ្នឹងខ្ញុំប្រាប់រូបមន្តមួយ count យើងទាក់ទងនឹង count count វាមាន count សំតាសំពីសំឡើងតែថ្ងៃនេះខ្ញុំនឹងគុំរូបមន្តនេះតែមួយដាក់តែមួយតែលើកមុនវាបែកមួយមួយអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលមួយមួយធ្វើតាមហ្នឹងវាមានចម្ងល់មានអីអ្នកទាំងអស់គ្នាចុចមើលមួយមួយឬអស់អ្នកគ្នាអាចចូលទៅក្នុង YouTube វាយដាក់ថាមរតកកូនខ្មែរមរតកកូនខ្មែរអ្នកទាំងអស់គ្នាចូល YouTube វាយទៅមរតកកូនខ្មែរដូចអ្នកទាំងអស់គ្នានឹងឃើញរូបមន្តហ្នឹងហើយចុចមើលមួយមួយគឺខ្ញុំមានប៉ុណ្ណឹងសូមអរគុណនៅថ្ងៃក្រោយខ្ញុំនឹងប្រាប់រូបមន្តអ្នកច្រើនទៀតក្នុង Excel សូមអរគុណ។